បាទសួស្តីបងប្អូនទាំងគ្នានេះជា iPhone 7 Plus ហ្នឹងណាហើយទូរស័ព្ទរបស់ខ្ញុំផ្ទាល់គេប៉ុន្តែថ្ងៃនេះបង្ហាញបងប្អូនពីរបៀបដែលយើងអាច remove iCloud ឬក៏ Find My Phone ចេញពីទូរស័ព្ទ iPhone ដោយមិនចាំបាច់មាន password ដំបូងឡើយយើងចូលទៅកន្លែងនេះមក iPhone ហើយយើងឆែកមើលទៅនេះនេះគឺជា iCloud ចឹងណាអញ្ចឹងយើងចង់ remove វាចេញតែយើងអត់មាន password នេះហើយយើងចុចចេះមកវាទាមទារ password ចឹងណាចុចចេះមកវាទាមទារ password ដើម្បី turn off បានហ្នឹងក៏យើងត្រូវមាន password តែសំខាន់ឥឡូវវាអត់មាន password ចឹងណាអត់មានទេអត់មាន password ហើយកាលណាអត់មាន password ចឹងយើងចង់ sign out ក៏ sign out អត់បានដែរវាទាមទារ password ចឹងណាវាទាមទារយើងបំពេញ password ដើម្បី sign out តែយើងអត់មាន password យើងធ្វើម៉េចឥឡូវយើងចូលមកត្រឡប់ទៅក្រោយវិញយើងចូលមក setting ដដែលចូល setting ហ្នឹងបងប្អូនចុចលើ iCloud នេះមកបងប្អូនឃើញពាក្យថា password and security ទេបងប្អូនចុចលើវាមកហើយចាំវាបន្តិចនៅពេលដែលចុចចូលកន្លែងនេះវាទាមទារលេខទូរស័ព្ទហើយទូរស័ព្ទនេះក៏មិនមែនជាទូរស័ព្ទរបស់ខ្ញុំដែរលេខហ្នឹងអញ្ចឹងណាអញ្ចឹងយើងចុចកន្លែង change password នេះណាយើងអត់មានលេខនេះទេហើយនៅក្នុងទូរស័ព្ទនេះក៏អត់បានដាក់ SIM ដែរជាងយើងចុច change password បន្ទាប់មកវាទាមទារលេខ screen lock លេខ screen lock ហ្នឹងលេខកូដនៅលើអេក្រង់អញ្ចឹងណាលេខកូដហ្នឹងអញ្ចឹងយើងវាយមកខ្ញុំចាំលេខកូដហីពេលវាទាមទារអញ្ចឹងនេះឃើញហើយវាឲ្យយើងដូរ password ហ่ะអញ្ចឹងយើងដូរមកយើងដាក់អីឥឡូវខ្ញុំដាក់ហើយខ្ញុំដាក់ HL001002មួយទៀត HL001002ចេះមកចាំចុចឆេងមកអញ្ចឹងណាអាចឆេងបានអញ្ចឹងដល់ឆេងបានអញ្ចឹងយើងត្រឡប់ទៅវិញនេះវាដាក់ថា account recovery អញ្ចឹងយើងអត់ខ្វល់មកវាទេតើណាទៅអញ្ចឹងយើងត្រឡប់ទៅម្សាទៀតវាទៀមទៀត account recovery ប៉ុន្តែយើងអត់មានទៅដាក់អីទេយើងអត់ដាក់ទេយើងត្រឡប់ទៅវិញណាចូល lain នេះតោះមកចុច lain នេះដដែលហើយឥឡូវយើងចុច sign out បានអត់វាទៀមទៀតលេខកូដអញ្ចឹងលេខកូដដែលយើងដូរមិញលេខកូដហ្មង HL001002ឃើញទេឃើញបានទេតើអញ្ចឹងយើងចុច sign out បានទេឃើញទេ sign out ខ្វាច់ប៉ុណ្ណាឃើញបានទេអញ្ចឹងអានេះគឺក្នុងករណីដែលយើងប្រើទូរស័ព្ទសុកសុកស្រាប់តែយើងភ្លេច ID iCloud យើងភ្លេចលេខកូដវាអញ្ចឹងយើងមិនដឹង remove ចេញយ៉ាងម៉េចបើជាប់ iCloud អញ្ចឹងអញ្ចឹងបងប្អូនធ្វើតាមរបៀបហ្នឹងណារបៀបដោះ iCloud ដែលយើងអត់ចាំ password គឺយើងធ្វើអញ្ចឹងឥឡូវបានហើយឃើញទេលែងមាន iCloud ហើយទូរស័ព្ទនេះអស់លីងហើយឃើញទេវាអត់មាន iCloud ទៀតទេលែងមានហើយអញ្ចឹងណាចុចមកចង់ដឹងវាមើលឃើញទេអត់មានទេពេលយើងចុច download អីគឺវាទាមទារយើង password ហើយយើងចុចមើលទៀតទៅអស់ហើយលែងមានហើយអញ្ចឹងអរគុណចាស់បងប្អូនអរគុណនេះខ្ញុំបង្ហាញបងប្អូននៅលើទូរស័ព្ទ iPhone 7 Plus ណាបង្ហាញបងប្អូននៅលើទូរស័ព្ទ iPhone 7 Plus version man មើលតាមជាក់ស្ដែងមកនេះ version 15នេះ iPhone 7 Plus បាទអរគុណចាស់បងប្អូនអរគុណបង្ហាញតែប៉ុណ្ណឹងងាយទេអត់បញ្ហាទេអញ្ចឹងបើយើងចង់ download អីយើងកាត់ ID ថ្មីមកបាយបាយ